បាទថ្ងៃនេះកូនកូនទាំងអស់គ្នានឹងទៅមើលរបៀបនៃការកឥដ្ឋនៅសាលារបស់យើងណាកូនណាអញ្ចឹងកូនត្រូវមើលពូដែលជាជាងនោះក៏រៀបដោយរបៀបម៉េចណាហើយយើងមើលហើយយើងឆ្ងល់យើងសួរគាត់ណាកូនណាតើបានទេតាកូនចេញជាជួរទៅមើលគាត់កឥដ្ឋនោះបាទដើរជាជួរបងខ្ញុំសូមនាំកូនសិស្សខ្ញុំដែលមកមើលពីរបៀបនៃការកឥដ្ឋតើធ្វើដោយរបៀបណាណាពួកបងណាបាទអញ្ចឹងចូលធ្វើបទបង្ហាញចែកកូនសិស្ស គូនឹងបង្រៀនអំពីការរៀបឥដ្ឋធ្វើម៉េចយើងចាប់ផ្ដើមធ្វើពីដំបូងមកយើងធ្វើយ៉ាងម៉េចយ៉ាងម៉េចហ្នឹងខ្ញុំនឹងបង្ហាញណាអញ្ចឹងសូមមកជួយមើលខ្ញុំមកណាមកកណេះមកនឹងមកកណេះមកធ្វើទឹកនេះមកបានស្អាតខ្ញុំធ្វើបែបនេះមកយល់ទេអាចធ្វើបានទេ នេះដើរទៅតំណោះនោះទៅមើលគាត់អែបនោះ ការងាររៀបឥដ្ឋគឺគេធ្វើបែបហ្នឹង ថ្ងៃនេះខ្ញុំបានរៀនជំនាញពីលោកពូយើងខ្ញុំសូមអរគុណលោក អរគុណបងប្អូនថ្ងៃនេះបានមករៀនជំនាញបាទអរគុណ។